បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរបាទខណៈពេលនេះខ្ញុំបាទថៃសុធាគឺជាអ្នករាយការណ៍ព័ត៌មានរបស់អង្គភាពទលេសាព័ត៌មានបាទខ្ញុំកំពុងតែស្ថិតនៅលើទីតាំងមួយកន្លែងនៅលើខ្នងទំនប់ពី1មករាសម្ដៅទៅ6មករាបាទហើយអឺទីតាំងនេះគឺខាងក្រៅខ្ញុំបាននេះគឺយើងឃើញហើយថាកំពុងតែមានទឹកហូរចេញមកបាទហើយទៅតាមព័ត៌មាន ពួកបកថមពីប្រជាពលរដ្ឋនោះគេថាជាប្រភេទទឹកស្អុយបាទជាប្រភេទទឹកស្អុយដែលជាប្រភេទទឹកបាតស្រះចេញពីកសិដ្ឋានមួយកន្លែងហើយខ្ញុំក៏មិនទាន់ដឹងច្បាស់ថាជាកសិដ្ឋានឈ្មោះអីហើយជារបស់អ្នកណាមួយដែរហើយបើយើងពិនិត្យមើលស្ថានភាពជាក់ស្ដែងនៅពេលដែលទឹកហូរចេញពីកសិដ្ឋាននេះគឺសំដៅទៅត្រង់បាទទៅឆ្ងាយបាទរហូតទៅក្រោមបាទក្រោមក្រោមក្រោមទៀតតែឆ្ងាយណាបាទអាចជាប្រភពទៅដល់ ប្រជាពលរដ្ឋទៅដល់ខាងស្អីនោះប្រាសាទកំពង់ថ្មឯណានោះបាទនេះជាប្រភេទទឹកហូរបាទយើងមើលទៅម្ដងនេះគឺទឹកវាពោពេញដោយក្លិនក្លិនឆ្អាបក្លិនស្អុយបាទហើយយើងក៏មិនដឹងដែរថាប្រភេទទឹកដែលបន្លាយហូរនេះនឹងទៅដល់ទីណាទេហើយក៏មានប្រជាពលរដ្ឋណាដែរដែលត្រូវប្រើប្រាស់ជាប្រភេទទឹកនេះហើយយើងបន្តិចទៀតយើងនឹងសាកសួរទៅអាជ្ញាធរតាក់ទងទៅនឹងមន្ត្រីពាក់ព័ន្ធជាដើមថាតើកន្លងមកនេះ ថាតើទីតាំងនេះគឺមានច្បាប់អាជ្ញាត្រឹមត្រូវពីខាងណាខាងណាហើយកន្លងមកឬថាមានប្រជាពលរដ្ឋគាត់បានសំណូមពរទៅអាជ្ញាធរឲ្យមើលទីតាំងនេះដែរពីកន្លែងទឹកទឹកលូប្រហូរនេះប៉ុន្តែដូចជាគ្មានចំណាត់ការណាមួយពីអាជ្ញាធរទេប៉ុន្តែអ្វីដែលខ្ញុំមកដល់ទីនេះគឺឃើញមែនឃើញមានទឹកហូរប្រហូរចេញពីកសិដ្ឋានមួយកន្លែងមែនបាទកសិដ្ឋានចាំត្រីមួយកន្លែងមែនហើយដោយឡែកគឺជះពងតែជះក្លិនភីភីបាទពងជះក្លិនភីភីមកគឺស្អុយតែម្ដងស្អុយភ្លុយស្អុយឆ្អាប បាទអញ្ចឹងទេខ្ញុំមកទីនេះគោលគ្រាន់តែជាព័ត៌មានបឋមយ៉ាងណាក៏សំណូមពរទៅដល់អាជ្ញាធរដែនដីបាទអាជ្ញាធរដែនដីដែលស្ថិតនៅក្នុងបាទទីតាំងនេះឈ្មោះអីគេអឺភូមិអីគេភូមិអីគេ ភូមិកំពង់ថ្ម ភូមិអីគេ ភូមិស្ថិតនៅក្នុងភូមិល្អក់តំបន់តាពានអាស័យ បាទស្ថិតនៅក្នុងភូមិល្អក់ឃុំកំពង់ថ្ម តំបន់ បាទស្រុកសតុកខេត្តកំពង់ខេត្តកំពង់ធំយើងនេះ បាទ បាទហើយមួយទៀតគឺតាក់ទងទៅនឹងពាក់ព័ន្ធទៅនឹងនេះគឺអាចថាពាក់ព័ន្ធទៅនឹងខាងបាទក្រសួងអធិស្ឋានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទអាចមានខាងបងបងជំនាញផ្នែកជលផលអាចតាក់ទងមកមើលទីតាំងនេះផ្ទាល់ឬក៏ខាងជំនាញផ្នែកបរិស្ថានក៏ពាក់ព័ន្ធដែរហើយយ៉ាងណាក៏សំណូមពរទៅដល់ឯកឧត្តមអបាលខេត្តបាទគឺឯកឧត្តមនួនផារតបាទគឺលោកជាថ្នាក់ដឹកនាំវ័យក្មេងមេត្តាជួយពិនិត្យមើលទីតាំងនេះព្រោះខ្ញុំគិតថាវាគឺជាអាចជះឥទ្ធិពលផលអាក្រក់ទៅដល់ការប្រើប្រាស់របស់ប្រជាពលរដ្ឋបាទព្រោះយើងមើលថាទីតាំងនេះគឺតើនៅឈប់ខ្ញុំឈរនេះក៏ធំក្លិនស្អុយដែរបាទធំក្លិនស្អុយជះភីភីដែរហើយយើងអត់ដឹងថាផលប៉ះពាល់ទៅដល់ប្រជាពលរដ្ឋមានអីខ្លះទេបាទនេះគ្រាន់តែជាព័ត៌មានបឋមហើយយ៉ាងណាខ្ញុំនឹងធ្វើព័ត៌មានបិទនៅពេលក្រោយបាទខ្ញុំបាទថៃសុធាមិនមានអីច្រើនទេសូមអរគុណសូមជម្រាបលាបាទ